ខ្ញុំចាក់សូមត្រាសុភារបស់ការចំពោះប្រជុំ3ព្រះកាយគឺប្រពុតបរមមួយព្រះធម៌បរមមួយព្រះសង្ឃបរមមួយដោយសេចក្តីគោរពទីតោសហាលោកសាស្ត្រអំពីបរមខាងលើនឹងជួយលើកយកបរមទេសនាមកចែកជូនជាធម្មជាតិដោយសំគួរតាមកាយវិរិយគោសាទុយូហើយអរលោកអ្នកសាទុសពរមលោកស្រីផងទាំងឡាយគូសលផលបុណ្យដែលញាតិញោមបំពេញជាពីនេះគឺជាបុណ្យចេះជាណាមភាពឧទ្ទិសជូនដល់ទៅតាកាត់បិទសង្ឃជារៀនថ្មីនៃលោកអ្នកដ៏មានគុណតាមបានជួយការកិរិយាយ៉ាងនេះទៅកាន់បរិបទលោកខាងនេះគម្រប់អំពីផ្សេងទៀតដែរយើងទាំងអស់គ្នាបានយល់អំពីពាក្យការរបស់ពីភាសាសំស្ក្រឹតភាសាបាលីលោកលោកថាคนមានឬคนយ៉ាងតែសម្ភារៈរបស់ដែលហូបហូចូលមកនៅសេចក្តីសុខសេចក្តីណាយើងអត់មានយល់អំពីពាក្យរបស់នេះមានប្រភពការឡើងដល់របស់គឺភាសាទូសេចក្តីជ្រះថ្លាមួយពីរសង្វេគគោការតាក់ស្មុតចំពោះអាយុជីវិតសង្ខារដែលមានការប្រែប្រួលទៅតាមចក្រវាឡនៃសង្ខារខដែលជាបច្ច័យបកបង្កឲ្យមានការប្រែប្រួលដល់យ៉ាងស្លាប់ជាធម្មតានៃទេសុចរិតតាការតម្កល់សុចរិតធម៌ដើម្បីឲ្យដល់ព្រមរូបកាយសុចរិតប្រព្រឹត្តល្អតាមផ្លូវកាយវិជ័យសុចរិតប្រព្រឹត្តល្អតាមផ្លូវវិជ្ជានិងមនោសុចរិតប្រព្រឹត្តល្អតាមផ្លូវចិត្តដឹកយកកុសលមកដល់ប្រឡានេះគឺជាមុខមហេតុរបស់អរការចំពោះថ្ងៃនេះជាការចិត្តជាការរបៀបយើងទាំងអស់គ្នាបានយល់ថាការទទួលទទួលទៅដល់លើឲ្យមុខដែលអាចផលជាប្រការអំពីគេយ៉ាងបំពេញក្រុមគ្រួសារកូនចៅនៅក្នុងការនេះដែលឲ្យមុខថាជាគេណាមុខកម្រិតតាមពីពីណាបាទក្រុមគ្រួសារណាមួយមានបាក់ចាមានតាទៅតាមានទៅតាទៅដើម្បីជាកិច្ចអនុគ្រោះដល់អ្នកដែលចែកចាយទៅមានតែជួយទឹកចំណាយរបស់ខ្លួនឯងទើបជាគុណប្រយោជន៍តាមជួយឆ្លើយឆ្លងឬសង្គមបឋមគំគោដោយវិបាកកាត់រកសន្តិវិញ្ញាណនៃអ្នកដែលចែកចាយទៅបានថ្លៃអំពីការដែលរស់នៅមានជីវិតកូនចៅប្រុសស្រីអាចគម្រប់បំរុងទុកប្រឆាំងគ្រប់គ្រងបានដោយគាត់មានទាំងសម្ពុតការផ្សាយស្វែងជួយឧបភោគផលវិទូពីសេនាសនៈក្រោយប្រត់និងអសតភេសជ្ជៈសម្រាប់រក្សាជីវិតឲ្យប្រព្រឹត្តទៅជាដើមប៉ុន្តែពេលដែលលោកជ្រាបអំពីយើងរាល់គ្នាទៅដូចជាក្នុងពេលនេះមានតែការឧទ្ទិសនៅបុណ្យកុសលតាមរយៈពាក្យជាការឲ្យយើងអាចប្រមរបស់ទីមួយអត្តនោមោទនានេះតែចែកខាងទៅឲ្យរកកម្មទទួលនៅក្នុងរបស់រីទីពីរគឺការពិសេសនេះយើងប្រកបនេះពីគោលការណ៍តាមចិត្តប្រតិនៅបុណ្យកុសលទី3ពាក្យជានិយាយតាមទីជាបានបន្តហើយក្នុងចិត្តវិទ្យារបស់ពលដែលមានប្រកបមួយចិត្តឬក៏តាមពាក្យរបស់ប្រពុតជាចឹង
แต่ตรงในสองไม้แต่เป็นแบบเดียวดูนะสองไม้จุดชายบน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 คือคือประธานาธิบดีที่เรียกว่าก็สองที่เก็บคนอย่างแข็งที่สนามบอลลุกตัวเก็บตีต่อมาเลยปุ๊บก็ต้องควบคุมบอลสักเยียดโยนแต่เจองานเดียวถูกไหมนี่เองตัวจะมันเทียบกับเวลามันเทียบจนนายไทยประตูไงได้ยืนคือไอ้จะออกไทยแต่บอกเป็นเรายืนคือลงตัวของเราตัวที่พอในคณะเตือนเรื่องนี้การในสลามประมงมนุษย์ทุกคนเราไม่ยังทำงานนำเสนอตลอดแต่เป็นน้องตลอดไงที่ประเพณีได้จิตติใจเป็นที่ระลึกระบอบชีวิตสับสับต่างหลายพวกเราเราโดนตาเยอะยืนเลยนะการเป็นการระลึกน้องไงที่สัมปีได้จิตติใจที่ระลึกนี้ความจิตลุกบังคับไว้ในต้นต้นต้นตื่นน้องออกกันบนจุดรถประตูไงได้จุดไงยืนตลอดนี้การมันหลุดรถตัวเองยัดรวมต่างหลายยัดปุกคนมาแบบนี้กับเกียร์เตียงกรองกับยืนการไงนะตื่นไงดูดิสำหรับใครแจ้งประปีนั่นคืออันจัดการประเทียพุทธบอกสงสัยเกียรติการตีทางสมร้อนนะเนี่ยได้การไงนะแต่เราตื่นไงดูเวียนนายออนทำคนขโมยตัวอังในบนโลกแต่ตรงประสบโดยใช้เป็นตัวหรือไม่ใช้วิสาตรังตั้งนั่นเลยอนุตรธรรมาทำโฟที่เย็นลงลุกก่อนเลยไงกับตรังตั้งใช้วิสาตรงการโจมการประมเปลี่ยนเลยก่อนเลยไงกับตรังการใช้วิสาตัวจิตใจจะได้ต่อใช้เลยแต่ของนี้ช่วยกับปัจจัยปดเป็นการกับปัจจัยสักโดยใช้เวียนมันประกอบที่เรื่องไงแจ้งปกติที่เอาเกี่ยวกับมันมาจวนไว้เอาเปลี่ยนหลอดเปลี่ยนลมลงเพื่อต่างๆในในต่างๆการติดตัวไปใช้สักอย่างไงประโตอย่างไงบางครั้งอย่างไงรถคันชนคันบอลเปลี่ยนจะไปแต่ยืนรอนี้มันตัวโคตรเด็ดเลยนะบางทีพวกบริษัทตาเยอะลูกกำลังจะพาโยกไงแกงแบบนี้ได้แต่ที่ประโตเราเป็นเวทีตลอดเลยนี่เกียรติไงกดตึ้งหรือกดจุ้งลงมานึกตั้งเลยทำทีวีเรียนใหม่เอาไปตึกจังที่สัมปีจุฬานึกน้องเกียรติหางบกอย่างไรมาเกียรติเรียนโรงเรียนคนเกียรติไงในกีฬาที่ได้ยืนตลอดนี้มาบอกเป็นจะตัดประเกตขนมเรียนเชียกรมครูสาประกอบโดยจับตาอยู่การตั้งคนการตะเวนที่ตาเพื่อต่อไปตื่นตาการเรียนต่อสองกูน้องเรียนประเพณีไงนี่เกียรติเดียมพระพุทธศาสนาในจุดเกียรติใครมาเยือนแต่ในยุคเรามาคือเรียนต่อนะต่อกันนี่ต่อปิดโดนตาเยือนต่อถึงเรามาเป็นเป็นการงานน้องจุดนอนเยอะนิดเดียวโดยเฉพาะเรื่องเปียกในแจ็คโซ่เป็นบอลแจ็คเจนาลูกผมเตี้ยกลุ่มรถประเภทไงในการบอลใหญ่มาแล้วดังนั้นที่การใช้ดีงานมาตอนเย็นโยนเกียรติศาสตร์สำหรับประเภทตลอดในเกียรติสมบูรณ์เย็นแต่บางเกียรติออกจากโจรวงรถเล็กตกกันหมดตก
រហូតដល់ថ្ងៃទី7នេះហើយនេះអំដោយអំណាចបុណ្យកុសលដែលកើតឡើងនៅពេលនេះពិសេសគឺតាមរយៈធម្មទានដែលរំលាយសេចក្តីទុក្ខយល់ព្រៀបផ្អើលបរិបរិសាឲ្យយើងបានយល់ហើយឲ្យចម្រើននៅកុសលផលបុណ្យតែយើងបានបំពេញវិធីទៀតនោះសូមជួយឧបត្ថម្ភគ្រប់គ្រងនៅបានការបដិសន្ធិវិញ្ញាណថ្មីនៃសង្ឃរបស់លោកឧត្តមព្រឹទ្ធាចារ្យស្រីលីដែលបានធ្វើការកិច្ចការយ៉ាងលោកនេះទៅកាន់ប្រាក់លោកខាងនេះក្នុងជំនឿនោះ80ឆ្នាំពុទ្ធ80ឆ្នាំគិតពេលវេលាវាបានប្រហែលនឹងពុទ្ធដែរណាបាន80ឆ្នាំដែរនេះក៏ជាពេលវេលាដ៏សំខាន់ហើយដូច្នេះហើយអំណាចបុណ្យកុសលនេះសូមជួយឧបត្ថម្ភគ្រប់គ្រងឲ្យបានទៅកាន់ទីសុខទីចម្រើនប្រសិនបើលោកបានសុខបានចម្រើនហើយសូមឲ្យរឹកជាសុខជាតិប្រយោជន៍ជាតិព្រៀងរៀបព្រឹកយ៉ាងមានជាតិទៅសូមលើកបុណ្យកុសលនេះឧទ្ទិសផ្សព្វផ្សាយដល់ជីតូនជីតាញាតិកាសិក្សាលហិតដែលបាក់បែកចែកឋានអំពីលោកនេះទៅកាន់ប្រាក់លោកខាងនេះសូមបានសម្រេចនៅកុសលផលបុណ្យមកសំតាមបំណងដែលយើងយកប្រសិទ្ធទៅជួបទៅហើយក៏សូមផ្សព្វផ្សាយនៅចំណែកបុណ្យនេះដល់ទេវតាដែលជាពួកមានសម្បត្តិទេវតាកើតដោយសារបាត់ឧបបត្តិទេវតាកើតដោយបុណ្យសូមលោកទទួលអនុមោទនាកុសលផលបុណ្យរួចហើយសូមជួយអភិបាលរក្សាគុណឧស្សាហ៍កូនចៅដែលនៅខាងក្រោយនេះសូមបានដល់នៅសេចក្តីសុខសេចក្តីចម្រើនជាបច្ច័យមួយធត់ទាំងពុទ្ធទាំងពួងដោយអំណាចនៃកិរិយាត្រង់ណាត់ស្ដាប់ប្រធមទេសនាមកវត្តរបស់នេះប្រសិនបានលោកទាំងសាកុសលរបស់ពុទ្ធស្រីទាំងឡាយមានបំណងគុំកងសច្ចាប្រមានៅក្នុងទុក្ខគោណាសម្បត្តិណានោះសូមបានសម្បត្តិសម្បត្តិបរិបូរណ៍សំបានគោលបំណងគុំកងសច្ចាប្រមាកុំបីខានអយ៉ាងធម្មទេសនានិតិតាបធរទេសនាកលមមសង្ឃូលតាមកាលវេលាទាំងនោះឯង